ប្លេងទេណាបាទទៅសូមសែនដល់ប្រពុទ្ធស្នូកាសូមឲ្យលោកចោះជួងមកដើម្បីនឹងឲ្យពូជត្រីមង្គលដល់កូនចៅប្រុសស្រីដែលបានរៀបចំសែនថ្វាយ ស្នេហ៍អមមានសត្រូវញាតិជ័យញាតិស្នេហ៍មានអងស្នេហ៍មិនស្នេហ៍បាទស្នេហ៍ហៅមួយអូម៉ៅណាកឡាំងបងតុងទី5កឡាំងបងតុងទី5ឡើងកឡាំងកោយងសំបានអូបាក់តុងណាសំបានអូឡើងកឡាំងកោយង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
มาได้ได้แล้วมาเล็กมาเล็ก